ដោយឡែកហេតុទី2ដែលលិនយកមកដើម្បីរំលឹកសម្រាប់តវៈបងប្អូននៅថ្ងៃនេះតេតូននឹងបញ្ហាការយកទឹកសម្បេះយ៉ាងដែលនបីបានលើកឡើងអំពីរូបភាពនៃការយកទឹកសម្បេះយ៉ាង1ហេតុនេះគឺនាំមកដោយហ៊ុំរ៉នម៉ៅឡាអូស្មានអ៊ីប៊ីនអាហ្វានហ៊ុំរ៉ននេះគឺគាត់ជាអ្នកដែលបម្រើការងារជាមួយឲ្យអូស្មានប៊ីនអាហ្វានដែលជាខលីហ្វារបស់រ៉ាស៊ូលុលឡោះសឡាមអានហូរ៉ាអូស្មានហើយគាត់ហ៊ុំរ៉ននេះគាត់បានឃើញអូស្មានអូស្មានសាវ៉ាត់នប៊ីជាខលីហ្វានប៊ីហើយជាកូនប្រសាររបស់នប៊ីយើងមូហាម៉ាត់សាឡាមទៀតនប៊ីរៀបការកូនគាត់ឲ្យពីរនាក់កូនគាត់ម្នាក់បលាំងទៅរុកៃយ៉ាបលាំងទៅគាត់រៀបការឲ្យម្នាក់ទៀតអញ្ចឹងមកគេឲ្យឈ្មោះរ៉ាអូស្មានប៊ីនអាហ្វានេះគឺជាអ្នកដែលមានពន្លឺរស្មី2អញ្ចឹងនិយាយថាទី1កូននប៊ីការឲ្យដល់2មួយបលាំងទៅគាត់ការកូនគាត់ឲ្យមួយទៀតអញ្ចឹងគាត់ជាអ្នកដែលខលីហ្វាទី3អញ្ចឹងម៉ៅឡាមានថាអ្នកដែលធ្វើការឲ្យគាត់នឹងគាត់បានឃើញថ្ងៃមួយគាត់បានឃើញអូស្មានប៊ីនអាហ្វានឹងរ៉ាឌីយ៉ាឡោះអានហ៊ូបានប្រាប់គេឲ្យយកទឹកមកធំមកដើម្បីគាត់យកទៅសម្បាយ៉ាងឃើញទេទង្វើនេះណាហើយគាត់ក៏ស្រោចពេលដែលគេយកទឹកមកឲ្យគាត់យកទៅសម្បាយ៉ាងនេះគឺអូស្មាននេះក៏ស្រោចទឹកនេះទៅលើដៃទាំងពីររបស់គាត់អំពីឧបករណ៍ស្រោចទឹកនឹងគេក៏ដាច់ទឹករបស់គាត់ហើយគាត់លាងទៅក៏លៀងចំនួនម្ដងហ្វាកសាឡាហូម៉ាសាឡាសមរតក៏លៀង3ដងលៀងដៃណាបបដៃរបស់គាត់មិនលៀងដៃទៅសម្បែងហ្នឹងពងលៀងដៃបបដៃនេះឲ្យស្អាតចំនួន3ដងសិនពីព្រោះអ្នកអ៊ីស្លាមរបស់យើងមុននឹងយកទៅសម្បែងយ៉ាងត្រូវលៀងបបដៃនេះចំនួន3ដងបានលូកទឹកលូកដៃនេះចូលទៅក្នុងកន្លែងយកទៅសម្បែងយ៉ាងបានមានន័យថាខ្លៃលោបលាក់ណយេសបន្ទាប់មកសុំអដខលាយាមីណហូហ្វីលវូឌូបន្ទាប់មកគាត់ក៏ចាប់ផ្ដើមយកដៃរបស់គាត់នេះខាងស្ដាំនេះចូលទៅចាប់ផ្ដើមកន្លែងដែលយកវត្ថុនឹងឯងចាប់ផ្ដើមយកវត្ថុនឹងសុំមកតាមោតមាតបន្ទាប់មកគាត់ក៏ខួមាត់ការលក្ខណៈនៃការនេះគាត់ក្បងដៃលោកដៃរបស់គាត់ចូលទៅកន្លែងយកទៅសម្បាយ៉ាហ្នឹងក្បងដៃមកយកណែខួមាត់ Western Shaka បន្ទាប់មកគាត់ក៏ស្រូបទឹកចូលក្នុងច្រមុះអញ្ចឹងឃើញហើយសុណាត់របស់យើងនេះពេលដែលយើងចាប់ផ្ដើមនិយាយយកទៅសម្បាយ៉ាហើយយើងសូត Bismillah ហើយចាប់ផ្ដើមលាងដៃ3ដង3ដងហើយបានយកដៃនេះក្បងទឹកមកលោកចូលកន្លែងដាក់ទឹកសម្បាយ៉ាងហ្នឹងក៏យកមកខួមាត់3ដងទៀតបន្ទាប់មកបានក្បងទឹកនេះទៀតយកមកដាក់ក្នុងច្រមុះញីវាហើយខ្ជិះចេញមកវិញញីហើយបញ្ចេញមកវិញចំនួនប៉ុន្មាន3ដងដូចគ្នា3ដងទៅសុំមកសាឡាវាយហូសាឡាសានបន្ទាប់មកបានគាត់ចាស់ផ្ដើមលាងមុខមកគាត់ចំនួន3ដងឃើញទេអញ្ចឹងអានេះបញ្ចប់នេះបញ្ចប់ហើយសូត Bismillah នៅក្នុងការយកទឹកសម្បាយ៉ាងនេះចូលលម្អថាសុណាត់ទេលាងដៃ3ដងនេះបើសិនជាអត់មាននិយាយទេវាជាសុណាត់ទេពូលមាត់ស្រូបទឹកចូលច្រមុះជាសុណាត់ទេដល់លាងមុខ3ដងនេះវាយិបរុកុនឃើញទេអានឹងបានចូលរុកុនអញ្ចឹងការលាងមុខ3ដងនេះសូមយើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលយកទៅសម្បាយ៉ាងនេះប្រុងប្រយ័ត្នឲ្យមែនទែនធ្វើមិនក៏ដោយឲ្យម្ដងដែលយើងអាចយកនេះគឺវាតល់មកសពមុខរបស់យើងនេះមករង្វង់មុខរបស់យើងនេះធ្វើឲ្យបានសពអញ្ចឹងពេលខ្លះអ្នកខ្លះក៏ក្បងមកក្បងដៃនេះមកស្រោចមកលើមុខហើយយើងញីវាឲ្យសពទៅអានេះហាមម្ដងអញ្ចឹងបើយើងតាមសុណាត់ម្ដងនឹងជារុកុនណាទី2ទី3សុណាត់ទេបើយើងចង់បានសុណាត់ទៅធ្វើថែមពីទៀតតែបើយើងត្រឹមបញ្ចប់តែត្រឹមតែរុកុនទេយើងធ្វើតែម្ដងនឹងទេអានេះបានតែត្រឹមរុកុនទេណាបន្ទាប់មកនប៊ីវាយ៉ាដៃហ៊ីអ៊ីឡាមីរហ្វាកៃហ៊ីមីរហ្វាកៃនេះសាឡាសានបន្ទាប់មកលោកក៏ចាប់ដើមលាងដៃដៃគេហៅលាងដៃម្ដងនេះដែលលាងមិនលាងប្រអប់ដៃណាលាងរហូតដល់កែងដៃនេះចំនួន3ដងអញ្ចឹងដូចគ្នាពាក្យថាម្ដងតលមីតលៀងវាឲ្យសពមកដល់កែងដៃនេះមកសពអស់អានឹងហៅម្ដង
លើកទី2អញ្ចឹងទៀតដៃស្ដាំមុនណារហូតដល់3ដងវាតល់3សពប៉ុន្តែអវយវៈនឹងតែម្ដងទេអាម្ដងទេអាម្ដងទី1ហ្នឹងអវយវៈបន្ទាប់មកលោកធ្វើម៉េចសុំមាសាហារៈវិរៈសិហិបន្ទាប់មកលោកក៏យកដៃរបស់គាត់ហ្នឹងជលក់ទឹកទៅហើយជូតក្បាលនេះយើងដឹងហើយថាការយកទឹកសម្បាយ៉ាងរបស់តកតកនេះយើងអាចលាត់យកកាពះចេញមកយើងច្បូតមកខាងក្រោយហើយយើងត្រឡប់មកវិញត្រឡប់មកវិញសុំមាហ្សាឡាគិលតារីជលៃនេះសាឡាសាននៅក្នុងហាទិសនេះថាអូស្មានប៊ីនអាហ្វានអត់រំលឹកអំពីការយកទឹកសម្បាយ៉ាងនៅតិចទេប៉ុន្តែនៅក្នុងសុណាស់នេះយើងអាចពេលដែលយើងជូតតិចជូតក្បាលហើយនេះយើងអាចយកដៃរបស់យើងនេះជូតតិចតែម្ដងក៏បានឬក៏ពេលដែលយើងជូតក្បាលហើយយើងយកដៃរបស់យើងទៅជ្រក់ទឹកថ្មីហើយចាំមកជូតជូតតិចអ៊ីម៉ាំសាប៊ីយកចំណុចទី2នេះឯងជូតតិចវិញមានតែយកដៃទៅជ្រក់ទឹកសិនហើយចាំមកជូតតិចបន្ទាប់មកសុំមកសាឡាគិលតាឌីជលៃហ៊ីសាឡាសានបន្ទាប់មកបានគាត់លាងជើងរបស់គាត់ទាំងពីរចំនួន3ដងការលាងជើងនេះយើងដឹងថាគឺលាងត្រឹមផ្នែកជើងផ្នែកជើងរបស់យើងណាអញ្ចឹងលាងឲ្យលើសបន្តិចមកក៏ល្អហើយធានាបានក្នុងការថាផ្នែកជើងរបស់យើងនេះវាឋិតនៅក្នុងការលាងដៃក៏ដូចគ្នាដែរកាលណាផត់កែងដៃតិចមកល្អមានហេតុទេបង្ហាញថាស្នាមសនៅលើដៃរបស់អ្នកយកទៅសម្រាប់យ៉ាងនេះជាអាឡាម៉ាត់ល្អនៅថ្ងៃគីយ៉ាម៉ាត់អល់ឡោះនឹងឲ្យឃើញអញ្ចឹងយើងយកឲ្យលើសតិចមកផ្នែកជើងក៏អញ្ចឹងក៏ភួនដៃនេះយកឲ្យលើសតិចមកការលាងណាសុំមកកលបន្ទាប់មកអូស្មានវិនអាហ្វានបាននិយាយប្រាប់សាហាបត់នោះថាណែណែហុំរ៉នគាត់បាននិយាយថារ៉ៃតូអូស្មានរ៉ៃតូរ៉ាស៊ូលឡោះសាឡាឡាហ៊ីវ៉ាសាឡាមយ៉ាតាវ៉ដាអ៊ូណះវ៉ាវូឌូអ៊ីហាដានេះសម្ដីរបស់អូស្មានគាត់ថាម៉េចគាត់ថាខ្ញុំបានឃើញរ៉ាស៊ូលឡោះសាឡាឡាហ៊ីវ៉ាសាឡាមបានយកទឹកសម្បះយ៉ាងដូចជាការយកទឹកសម្បះយ៉ាងរបស់ខ្ញុំបាញ់មិញនេះឯងឃើញទេគាត់ធ្វើឲ្យមើលវ៉ាកាឡាបន្ទាប់មកគាត់បាននិយាយមន្តវ៉ដាណះវ៉ាវូឌូអ៊ីហាដាثم صلى ركعتين لا يحدث فيهما نفسه غفر له ما تقدم من ذنبه គាត់បាននិយាយនេះសម្ដីរបស់អូស្មានគាត់ថាបុគ្គលណាហើយដែលបានយកទឹកសម្បះយ៉ាងដូចជាការយកទឹកសម្បះយ៉ាងរបស់ខ្ញុំនេះបន្ទាប់មកគាត់សម្បះយ៉ាងសុណាត2រកាត់ការសុណាតយកទឹកសម្បះយ៉ាងហើយសម្បះយ៉ាងសុណាតណាអានោះសុណាតឲ្យយើងយកសម្បះយ៉ាងហើយយកសម្បះណាសុណាតឲ្យយើងយកសម្បះយ៉ាង2រកាត់ក្រោយពីយកទឹកសម្បះយ៉ាងហើយលាយហាឌីសវីហ៊ីម៉ានហ្វសហូហើយការសម្រេចយ៉ាងរបស់គាត់ពីរកាត់នេះគឺគាត់អត់មានអារម្មណ៍មួយផ្សេងក្រៅមានតែគួសក់និងលំនឹងរបស់គាត់គាត់អត់មាននិយាយអីវេះវាស់ចេញពីការសម្រេចយ៉ាងទីនោះគូហ្វីរ៉ាឡាហូម៉ាតាក់ដាមមីនហ្សាំប៊ីគេនឹងមកអំពូនឲ្យបុគ្គលប្រភេទនេះនៅកំហុសដែលគាត់មានកន្លងមកអញ្ចឹងនេះគឺជាហេតុមួយដែលមានបញ្ជាក់នៅក្នុងគីតាប៊ូខារីហើយនឹងមានបញ្ជាក់នៅក្នុងគីតាផ្សេងផ្សេងទៀតដូចគីតាមូស្លីមជាដើមវាហេតុនេះសោះហេះមួយដែលបង្ហាញអំពីរបៀបរបបនៃការយកទឹកសម្បាយ៉ាងបណ្ឌីដែលធ្វើឲ្យមើលដល់អូស្មានប៊ីនអាហ្វានអញ្ចឹងកន្លែងនេះពិតមែនតែមីតបងប្អូនរបស់យើងយើងធ្លាប់ហើយយកទឹកសម្បាយ៉ាងអញ្ចឹងប៉ុន្តែក្រន្តិការដាស់តឿនរំលឹកថាសូមឲ្យមានការប្រុងប្រយ័ត្នកុំប្រញាប់ពេកការយកទឹកសម្បាយ៉ាងអ្នកខ្លះដឹងតែពីទៅដល់លូកដៃ3ដងភ្លុបភ្លុបភ្លុបហើយអានេះ3ដងភ្លុបភ្លុបហើយជួនកាលយើងអាចបានឆ្លីឬក៏យើងអាចបានច្បូតតាមដៃរបស់យើងទេវាអាចនៅចន្លោះហើយផ្សេងទៀតដែលបង្ហាញថាចន្លោះដែលនៅសល់ហ្នឹងណាប៊ីថានឹងគឺឋិតនៅក្នុងកែងជើងដែលមានចន្លោះនៅសល់ហ្នឹងគឺឋិតនៅក្នុងនរការរបស់អល់ឡោះជាម្ចាស់អញ្ចឹងមានន័យថាកាលណាយើងនៅចន្លោះទឹកសម្បាយ៉ាងយើងអត់សះទេអត់ត្រឹមត្រូវទេកាលណាអត់ត្រឹមត្រូវយើងទៅសម្បាយ៉ាងក៏អត់សះដែរអញ្ចឹងសូមប្រុងប្រយ័ត្នកន្លែងនេះ
ពីព្រោះយើងសម្បាយ៉ាងសះត្រឹមត្រូវលុះត្រាតែយើងមានទឹកសម្បាយ៉ាងជួយបើទឹកសម្បាយ៉ាងរបស់យើងយើងយកឲ្យគ្រប់គ្រាន់ទេមកសម្បាយ៉ាងក៏បានដែរឃើញទេអញ្ចឹងកន្លែងនេះគឺត្រូវមានការប្រញាប់កុំប្រញាប់ឲ្យសោះការយកទឹកសម្បាយ៉ាងឲ្យច្បាស់នៅក្នុងខ្លួនថាការយកទឹកសម្បាយ៉ាងរបស់យើងនេះគឺគ្រប់លក្ខណៈហើយចាំយើងឈប់បើមិនអញ្ចឹងនេះគឺយើងអត់អាចឈប់បានទេណាយើងត្រូវតែប្រុងប្រយ័ត្នមែនទែនពីព្រោះគ្មានអ្នកណាមួយទៅឈរមើលយើងទេវាតោះតែយើងប្រុងប្រយ័ត្នខ្លួនឯងកាលណាមានអ្នកទៅឈរមើលបណ្ឌិតថាអាចមានចន្លោះមានអីអានេះយើងជួយប្រាប់គ្នាបានប៉ុន្តែក្នុងករណីដែលយើងមិនអាចប្រាប់គ្នាបានដោយសារម្នាក់យកទៅសម្បាយយ៉ាងរៀងខ្លួនអញ្ចឹងមានអ្នកណាមួយទៅជួយប្រាប់គ្នាបានអញ្ចឹងកន្លែងនេះវាមានតែយើងត្រូវតែប្រុងប្រយ័ត្នរៀងខ្លួនចំណុចមួយទៀតដែលតាក់ទងនឹងបញ្ហាសុណាត់ប៉ុន្តែបើក្នុងករណីដែលគាត់មានធុរៈឧទាហរណ៍ដៃរបស់គាត់នេះមានស្នាមឬក៏មានរង្វះល្ហែកដៃហើយថាដូចជាប្រេះណាថាប្រេះដៃអញ្ចឹងក្នុងករណីដែលដៃរបស់យើងប្រេះចន្លោះហ្នឹងឬក៏ចន្លោះម្រាមជើងរបស់យើងវាប្រេះហើយប្រសិនបើយើងបញ្ញាប់លោកដៃដោយមិនបានឆ្លីចន្លោះនេះទេយើងខ្លួនឯងនឹកស្មានថាប្រកាសជាទឹកអត់ចូលដល់ទេក្នុងករណីហ្នឹងណាវាយឹបត្រូវតែឆ្លីដៃឬក៏ជើងនឹងបើយឹបមកតែប្រសិនបើដៃយើងវាអត់មានស្នាមទេយើងនឹងថាយើងលូកទៅការស្មានរបស់យើងភាគរយច្រើនថាប្រកាសជ្រុលដល់ហើយព្រោះវាអត់មានស្នាមអីទេអានឹងសុណាត់ឲ្យយើងឆ្លីម្រាមដៃឬក៏ម្រាមជើងឃើញទេចេះកន្លែងនេះมันអាចធ្វើប្រហែលបានទេព្រោះប្រសិនបើធ្វើប្រហែលវានាំឲ្យការយកទៅសម្បាយយ៉ាងរបស់យើងមួយអាចផ្លោះធ្លោយចំពោះបញ្ហានេះលិនក៏សូមរំលឹកផងដែរថាជុំវិញបញ្ហាសកាត្រីឬក៏អវ័យមួយដែលវាមិនមែននិយាយទេតែវាអាចបាំងទឹកមិនឲ្យដល់ស្បែកកលែងបរិវេណអវយវៈដែលត្រូវវាយកវាទៅសម្បាយ៉ាងត្រូវប្រុងប្រយ័ត្នមែនទេជាពិសេសយើងនៅរត្រីមិនជាអ្នកដែលធ្វើត្រីសកាត្រីនេះវាតូចតូចមែនប៉ុន្តែវាអាចនឹងខ្ទាតមកជាប់ដៃរបស់យើងច្រើនហើយយើងមិនបានឃើញវាដោយសារវាសដែរពេលដែលយើងដៃយើងនៅសើមវាអាចយើងនៅសដល់ចឹងយើងស្មានអត់មានដល់យកទៅសម្បាយ៉ាងឲ្យអស់ស្ងួតឡើងសិតតែសកាត្រីវាអាចអញ្ចឹងណាអញ្ចឹងអ្វីដែលយើងត្រូវប្រុងប្រយ័ត្នលែងគិតថាអាចដូចមីមីគាត់ដឹងហើយមើលគាត់ពាក់ស្រោមដៃហើយអាវគាត់វែងស្រាប់វាអាចនឹងប្រឈមមិនជួបបញ្ហានេះច្រើនតែទោះបីយ៉ាងណាក៏ដោយសូមឲ្យបណ្ឌិតមើលមុននិយាយទៅសម្បាយយ៉ាងអាចថាយើងញីវាទៅយើងខ្វាចវាទៅឲ្យវាអស់ចិត្តរបស់យើងណាថឹងមើលទៅដូចអស់ហើយនិយាយទៅសម្បាយយ៉ាងចុះហើយដល់ពេលក្រោយមកបើសិនជាវានៅសល់មួយសល់អីក៏អល់ឡោះអាមពូនឲ្យដែរប៉ុន្តែការប្រថុយមួយមិនគប្បីទេព្រោះកាលណាប្រថុយអានឹងវាប៉ះពាល់ដល់ទឹកសម្បាយយ៉ាងហើយកាលណាប៉ះពាល់ដល់ទឹកសម្បាយយ៉ាងសម្បាយយ៉ាងយើងក៏ប៉ះពាល់ដែរណាវាអាចថាមិនសះទេទឹកសម្បាយយ៉ាងរបស់យើងចេះកន្លែងនេះគឺជាការដាស់តឿនមួយដែលបង្ហាញប្រាប់ថាសូមឲ្យយើងមានការប្រុងប្រយ័ត្នព្រោះអូស្មានប៊ីនអាហ្វានេះគាត់បង្ហាញប្រាប់ថាអ្នកណាយកទឹកសម្បាយយ៉ាងដោយគាត់នេះព្រោះគាត់បានឃើញនប៊ីចឹងអ្នកនឹងទៅបានអល់ឡោះបានពុតឲ្យចឹងយើងមើលគំរូរបស់នប៊ីគឺលោកធ្វើហើយជាពិសេសសាហាបាត់នេះចម្លងមកចម្លងឲ្យដូចហើយយើងឃើញតែក្នុងហាទេនេះការបង្រៀនមនុស្សតាមរយៈធ្វើកាយវិការឲ្យមើលព្រោះអូស្មាននេះក៏ធ្វើឲ្យមើលនេះម្ដងមួយចាប់ពីណាទៅណាយូរណាស់សម្បាយយ៉ាងនេះគឺល្អបំផុតដើម្បីមនុស្សឆាប់ការចងចាំអញ្ចឹងបានជាយើងឃើញថានៅតាមសាលាមួយដែលគេបរៀនក្មេងៗហ្នឹងណាគេធ្វើកាយយូរសម្បាយយ៉ាងកាយវិការឲ្យមើលមកហើយក្មេងវាឈរមើលអញ្ចឹងវាឆាប់ចាប់បានឃើញទេរបៀបបង្រៀននេះគឺឆាប់ចាប់បានអញ្ចឹងពេលខ្លះអ្នកខ្លះគាត់គិតថាឯកណយោទៅសម្បាយយ៉ាងសោះអត់ចេះដែរមែនទេខ្លាចវាខុសយើងមើលពេលខ្លះអ៊ុលម៉ាខ្លះឬក៏ឈេះតែគាត់ដែលគាត់ចង់ឲ្យមនុស្សឆាប់ចាំណាគាត់ទៅឈរទៅយោទៅសម្បាយយ៉ាងឲ្យមើលមក
របៀបយកចេះសូត្រយ៉ាងម៉េចអីយ៉ាងម៉េចហ្នឹងសូត្ររហូតដល់ចប់ធ្វើឲ្យមើលកាយវិការមកអញ្ចឹងរូបភាពនេះមិនមែនជារូបភាពមួយគាត់ថាដូចគេមិនចេះកុំប្រើភាសានឹងអីអ្នកខ្លះមិនចេះមែនឃើញទេមែនខ្លះអត់ចេះមែនដោយសារអីដោយសារគាត់អៀនផងហើយអ្នកខ្លះមិនហ៊ានសួរទេអៀនមិនហ៊ានសួរហ្នឹងយល់ចេះខុសឬត្រូវអត់ទេចេះតែបន្ថយអញ្ចឹងមានរូបភាពនៃការបង្រៀនតាមរយៈកាយវិការតាមរយៈសរសេរឯកសារបង្ហាញតាមរយៈគូរូបភាពឲ្យមើលអានេះសុទ្ធតែជាមធ្យោបាយនៃការបង្រៀនអញ្ចឹងក្នុងករណីនេះប្រសិនបើតកណាដែលគាត់អាចច្បាស់រឿងទៅសម្ប័យយ៉ាងមកថ្ងៃណាមួយតែឡូវមកតកយើងនាំគ្នាអនុវត្តរឿងយកទៅសម្ប័យយ៉ាងពិតមែនតែយើងសម្ប័យយ៉ាងយើងយកទឹកសម្ប័យយ៉ាងទៅឆ្អែតឆ្អន់ហ្នឹងបើក្រែងលើវាមានចន្លោះអញ្ចឹងគាត់ទៅធ្វើរូបភាពនឹងឲ្យមើលប្រសិនបើមាក់ណែខុសយើងនាំអ្នកកែហើយអ្នកដែលយករូបភាពតកដែលធ្វើឲ្យមើលយកទៅបង្រៀនដល់ដតីណាក៏យើងបានប៉ះឡើងមួយដែរឃើញទេមិនមិនក៏ដូចគ្នាដែរគេធ្វើឲ្យមើលចឹងករណីហ្នឹងអញ្ចឹងមានន័យថាយើងមើលគំរូអូស្មានប៊ីនអាហ្វានគាត់ធ្វើគំរូឲ្យសាហាបរបស់គាត់មើលអត់ណាមិត្តភក្តិរបស់គាត់មើលដែលជាសាហាបរបស់នប៊ីហើយគាត់ប្រើរូបភាពហ្នឹងដែរខ្ញុំឃើញនប៊ីសសឡាមលោកយកទៅសម្បាយ៉ាងឃើញទេនេះជាគំរូមួយដែលល្អសម្រាប់ការបង្រៀនមួយដែលធ្វើឲ្យការដកនៅក្នុងអារម្មណ៍របស់យើងនេះគឺច្រើនជាងការដែលយើងនិយាយជាងការកណ្ដឹងនិយាយប៉ុន្តែអាស្ថានភាពគេហៅថាអីដែលគិតឃើញថារូបភាពហ្នឹងយ៉ាងម៉េចអ្នកខ្លះគេគិតអត់ឃើញអញ្ចឹងណាចុះកន្លែងនេះគឺយើងអាចបង្រៀនតតគ្នាពោះរឿងនេះមិនមែនជារឿងមួយថាអីកណ្ដឹងរឿងយកទៅសម្ប័យយ៉ាងសោះវានាំឲ្យយើងពិបាកដល់ប៉ានេះប៉ានេះកុំគិតអញ្ចឹងអីព្រោះរឿងទាំងអស់នេះมันអាចថាយើងបដោយបានទេឬក៏យើងធ្វើប្រហែសបានទេប្រសិនបើយើងធ្វើប្រហែសគឺយើងអាចខ្វះចន្លោះនៅអ្វីដែលយើងគិតថាវាជាប្រការមួយដែលស្រាលប៉ុន្តែធៀបពិតគឺសំខាន់ណាស់មិនមែនជារឿងមួយដែលងាយដែលស្រាលនោះទេមានការលើកឡើងនៅចំណុចមួយដែលតកតូននឹងបញ្ហាការធ្វើប្រហែសឬក៏ការធ្វើអ៊ីបាដាតមួយពេលខ្លះវាទៅជាបុគ្គលម្នាក់បានប៉ះឡើប៉ានេះមួយបានប៉ានេះមួយបានប៉ានេះមួយបានប៉ានេះអត់ស្មើគ្នាទេជានៅក្នុងបញ្ហារឿងសម្ពេះយ៉ាងមួយដែលអ៊ូឡាម៉ាគាត់លើកឡើងនៅក្នុងជំពូកនេះគាត់ដាក់មកជាមួយថាដើម្បីឲ្យប៉ះឡើរបស់យើងបានពេញណាវាតល់តែយើងត្រូវប្រុងប្រយ័ត្នបើមិនដូច្នោះទេប៉ះឡើររបស់បុគ្គលម្នាក់ម្នាក់មិនស្មើគ្នាទេឥឡូវគាត់លើកឡើងនៅភាសារបស់នប៊ីសសឡាមមួយថាអ៊ីនណាល់អាប់ដាលាយ៉ានសារីហ្វូមីនសាឡាទីហ៊ីពិតប្រាកដណាស់បុគ្គលម្នាក់ខ្ញុំបម្រើរបស់អល់ឡោះម្នាក់ពេលខ្លះគាត់ចេញពីសម្ពេះយ៉ាងវ៉ាម៉ាយុខតាប៊ូលាហ៊ូមីនហាអ៊ីលឡានីសហ្វូហាផលប៉ះឡាដែលអល់ឡោះគាត់ត្រាឲ្យគាត់សម្ពេះយ៉ាងមិនមិននេះជួនកាលបានតែពាក់កដាលឯងមានន័យថាពាក់កដាលនេះគឺខុសអល់ឡោះឲ្យតែពាក់កដាលនេះប៉ះឡាណាអ៊ីលឡាសូលូសហាអ្នកខ្លះទៀតបានតែ 1/3 នៃប៉ះឡាពេញឯងអមប៉ះឡាពេញ3បានតែ 1/2 ឯងអ៊ីលឡារូប៊ូហាអ្នកខ្លះបាន 1/4 អ៊ីលឡាខុមខំសូហាខុមូសូហាអ្នកខ្លះបាន 5/5នៃប៉ះឡាពេញអ៊ីលឡាសូឌូសូហាអ្នកខ្លះបាន 6/6 នៃប៉ះឡាពេញអ្នកខ្លះបាន 7/7 អ្នកខ្លះបាន 8 អ្នកខ្លះបាន 9 អ្នកខ្លះបាន 10/10 នៃប៉ះឡាពេញតែប៉ុណ្ណោះឯងឃើញទេអញ្ចឹងមូលហេតុអីມັນប្រកាសថាអ្នកឈរសម្ពេះយ៉ាងជាមួយគ្នាបានប៉ះឡាដូចគ្នាអត់ទេអាស្រ័យទៅលើការតាំងចិត្តការខុសសុខរបស់យើងអានឹងនិយាយពីរឿងសម្ពេះយ៉ាងការយកទឹកសម្ពេះយ៉ាងចឹងតែវាអាចខ្វះចន្លោះដោយលើកឡើងហ្នឹងទេមួយដែលនប៊ីថាអាចចន្លោះដែលនៅសល់នឹងកែងជើងអត់ទឹកអានឹងឯងក្នុងរកការរបស់អល់ឡោះជាម្ចាស់អានឹងនប៊ីលោកដឹងលេខឃើញសាវ័តវាខុសឡើយហ្នឹងបញ្ញាពេកហើយចុះបើសិនតែយើងអត់ដឹងទេទូសារនេះវានៅជាប់យើងរហូតហ្នឹងឯងឃើញទេចឹងកន្លែងនេះយើងសរុបសេចក្តីមកវិញថាបើសិនជាយើង
ម៉ត់ចត់ក្នុងការធ្វើអ៊ីបាដាតមួយមួយតាមអ្វីដែលមាននៅក្នុងសុណនះរបស់នប៊ីប៉ះឡើងរបស់យើងទៅតាមកម្រិតនឹងតែបើយើងធ្វើប្រហែសកន្លែងខ្លះអាចខូចអ៊ីបាដាតទាំងមូលកន្លែងខ្លះបានប៉ះឡើដោយនប៊ីបានព្រៀបធៀបថាអ្នកខ្លះបាន 1/2 អ្នកខ្លះបាន 1/3 1/4 រហូត 1/10 សម្រាប់យ៉ាងមានតែសម្រាប់យ៉ាងគេចែកជា10ឧទាហរណ៍បាន11នឹង9គឺខូចទាំងមូលក៏មានដែរអញ្ចឹងឡើយនេះលិនសរុបសេចក្តីមកវិញដើម្បីជាការបញ្ចប់ការណាសាហនៅកន្លែងនេះថាសូមយើងទាំងអស់គ្នាដែលតវ៉ាក្នុងហើយនឹងមីតបងប្អូនទាំងអស់ក្នុងនាមជាអ្នកដែលធ្វើអ៊ីបាដាតចំពោះអល់ឡោះនេះសូមធ្វើមួយឲ្យបានមួយហើយកុំឲ្យសង្ស័យមូលហេតុអីកាលណាយើងធ្វើនៅអ្វីដែលមាននៅក្នុងច្បាប់អត់សង្ស័យថាយឹបត្រូវតែបានហើយការបានច្រើនឬបានតិចអាស្រ័យទៅលើការយកចិត្តទុកដាក់របស់មីតរៀងៗខ្លួនអត់មាននរណាមួយជួយគ្នាបានទេតើតើនៅសម្រាប់យ៉ាងគ្មាននរណាយកការខួសួររបស់បុគ្គលនេះទៅជំនួសបុគ្គលនោះបានទេអត់ទេការអារម្មណ៍របស់យើងមូលនេះចឹងទៀមទីឲ្យយើងស្វែងយល់បញ្ហាទាំងអស់នេះដើម្បីធ្វើម៉េចសម្រួលខ្លួនរបស់យើងឲ្យចិត្តរបស់យើងមូលណាបានមូលសម្រាប់បានបះឡាច្រើនចឹងនេះគឺជាការណាសិហាត់ចុងក្រោយរបស់លិនសម្រាប់មេរៀននៅថ្ងៃនេះហើយអាចថាមីមានអីជាសំណួរឬក៏តើមានអីសំណួរអីសោះឡោះអាចលើកឡើង